អរគុណដល់ប្រិយមិត្តសម្រាប់ថ្ងៃនេះយើងបានជួបគ្នាសាច់ជាថ្មីម្ដងទៀតនៅក្នុងនីតិបច្ចេកទេសនៅពេលនេះសូមឲ្យលោកអ្នកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរយូសេជំពូក1ខ1ដល់ខ9ដែលយើងនឹងសិក្សាទៅលើប្រធានបទស្ដីអំពីតើការជំនួយទឹកគឺជាកាតព្វកិច្ចឬជាការដែលធ្វើក៏បានមិនធ្វើក៏បានការជំនួយទឹកមិនមែនជាការដែលលោកអ្នកធ្វើក៏បានឬមិនធ្វើក៏បាននោះទេវាគឺជាកាតព្វកិច្ចដ៏ល្អឥតខ្ចោះមួយសម្រាប់យើងវាគឺជាទំនួលខុសត្រូវផងលោកអ្នកនៅក្នុងការជំនួយទឹកដើម្បីប្រកាសពីសេចក្តីជំនឿរបស់លោកអ្នកទៅលើអង្គព្រះយេស៊ូវគ្រីស្ទសូមស្វាគមន៍មកកាន់នីតិប៉ះពាល់ចិត្តពន្ធនកិច្ចបង្រៀនព្រះបន្ទូលរបស់បណ្ឌិតឆាស្តេនលីមានគំនិតខុសៗគ្នាជាច្រើនស្ដីអំពីការធ្វើពិធីជំនួយទឹកមានការជំនួយទឹកឲ្យទីរក់ជំនួយទឹកឲ្យមនុស្សពេញវ័យការប្រោះទឹកការចាក់ទឹកការជំនួយចូលទៅក្នុងទឹកទាំងអស់នេះគឺសុទ្ធតែជាការអនុវត្តយ៉ាងទូលំទូលាយទៅតាមទំនៀមទម្លាប់របស់ក្រុមជំនុំគ្រីស្ទបរិស័ទភាពផ្សេងផ្សេងគ្នានៃនិកាយត្រូវបានគេទុកដំណខាងតាមព្រះគម្ពីរបានចែងយ៉ាងដូចនេះទៅតើវាពិតជាមានបញ្ហាឬតើទៅនឹងរបៀបដែលយើងបំពេញតាមបញ្ញត្តិនេះយើងដឹងហើយថាការជំនួយទឹកគឺជាសកម្មភាពមួយដ៏សំខាន់ណាស់ប៉ុន្តែតើសេចក្តីលំអិតពិតជាមានបញ្ហាឬដរាបណាយើងស្មោះត្រង់ចំពោះអ្វីដែលយើងបានធ្វើនៅក្នុងកម្មវិធីថ្ងៃនេះបណ្ឌិតឆាស្តេនលីនឹងពិនិត្យមើលទៅលើប្រធានបទនេះដើម្បីជំរុញឲ្យយើងយល់ថាតើព្រះគម្ពីរមានចែងយ៉ាងដូចម្តេចចំពោះការធ្វើពិធីជំនួយទឹកជីវប្រវត្តិទំនៀមទម្លាប់និងចំណងខាងនិកាយមានឥទ្ធិពលមកលើយើងក្នុងផ្នែកជាច្រើនប៉ុន្តែមិនថាគេបានបង្រៀនយើងយ៉ាងដូចម្តេចនោះទេជំនឿរបស់យើងត្រូវតែស្របគ្នាជាមួយនឹងសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដោយមានសេចក្តីនេះនៅក្នុងគំនិតសូមស្ដាប់លោកឆាស្តេនលីនៅពេលដែលលោកធ្វើការពន្យល់ក្នុងពេលឥឡូវនេះតើលោកអ្នកផ្ទាល់ធ្លាប់គិតថាព្រះគម្ពីរគឺជាកន្លែងមួយនៅតាមទីផ្សារដែរឬទេជាងនេះទៅទៀតលោកអ្នកគឺជាមនុស្សម្នាក់ហើយមានកន្លែងដាក់ផ្លែឈើបន្លែនិងអាហារផ្សេងៗទៀតហើយអ្វីដែលលោកអ្នកធ្វើគឺគ្រាន់តែដើរតាមជួរផ្លែឈើឬក៏អាហារផ្សេងៗនោះរួចចាប់យកតែអ្វីដែលលោកអ្នកចង់បានហើយមិនខ្វល់ពីអ្វីផ្សេងៗទៀតមានអ្នកខ្លះក៏ធ្វើតាមរបៀបដូចគ្នានេះដែរពួកគេជ្រើសរើសតែបញ្ញត្តិណាដែលពួកគេចង់ធ្វើតាមប៉ុណ្ណោះហើយមិនខ្វល់ពីអ្វីផ្សេងទៀតឡើយផ្នែកមួយនៅក្នុងចំណងផ្នែកទាំងនោះដែលមនុស្សជ្រើសរើសយកពួកគេមានការចោទប្រកាន់ចំពោះការធ្វើដូច្នោះនោះហើយគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងព្រះរាជសារនេះខ្ញុំចង់និយាយពីបញ្ហាដែលសំខាន់នៅក្នុងជីវិតរបស់អ្នកជឿដែលជាច្រើនដងត្រូវបានគេមើលរំលងជាងការដោយការពន្យាពេលមនុស្សជាច្រើនបានបោះបង់វាចោលពេញមួយជីវិតរបស់គេហើយនោះគឺជាការជំនួយទឹកឥឡូវនេះអ្វីដែលខ្ញុំចង់ធ្វើគឺឆ្លើយតបទៅនឹងសំណួរជាច្រើនអំពីការជំនួយទឹកដោយសារមូលហេតុ2ឬក៏3ជាដំបូងខ្ញុំដឹងថាលោកអ្នកជាច្រើនមកអំពីព្រះវិហារផ្សេងផ្សេងគ្នាហើយលោកអ្នកជាច្រើនជាសមាជិកក្រុមជំនុំផ្សេងផ្សេងគ្នាដែលលោកអ្នកនិយាយពីការប្រោះទឹកអ្នកខ្លះនិយាយពីការចាក់ទឹកអ្នកខ្លះនិយាយថាការជំនួយចូលទៅក្នុងទឹកហើយលោកអ្នកបានលើការទាំងអស់នោះដែលតាក់ទងនឹងការជាច្រើនអំពីការជំនួយទឹកដោយសារមូលហេតុ2ឬក៏3ជាដំបូងខ្ញុំដឹងថាលោកអ្នកជាច្រើនមកអំពីព្រះវិហារផ្សេងផ្សេងគ្នាហើយលោកអ្នកជាច្រើនជាសមាជិកក្រុមជំនុំផ្សេងផ្សេងគ្នាដែលលោកអ្នកនិយាយពីការប្រោះទឹកអ្នកខ្លះនិយាយពីការចាក់ទឹកអ្នកខ្លះនិយាយថាការជំនួយចូលទៅក្នុងទឹកហើយលោកអ្នកបានលើការទាំងអស់នោះដែលតាក់ទងនឹងការធ្វើពិធីជំនួយទឹកអ្វីដែលខ្ញុំចង់ធ្វើគឺនិយាយថាជំនួសឲ្យអ្វីៗទាំងអស់ដែលយើងលើសំណួរគឺថាតើព្រះបន្ទូលរបស់ព្រះជាម្ចាស់បង្រៀនយ៉ាងដូចម្តេចខ្លះអំពីសកម្មភាពនេះដែលជាសញ្ញាខាងក្រៅដែលស្ដែងពីការផ្លាស់ប្រែនៅខាងក្នុងជីវិតរបស់យើងព
ព្រោះការជាមួយទឹកគឺជាការប្រកាសជាសាធារណៈថាមនុស្សដែលបានជាមួយទឹកហើយបានទទួលព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់ពួកគេតាមរយៈសេចក្តីជំនឿលើព្រះអង្គនិងការសុគតរបស់ព្រះអង្គនៅត្រង់កាល់វ៉ារីគឺជាការលុះអំពើបាបផងជាងវាគឺជាសញ្ញាខាងក្រៅដែលស្ដែងពីការផ្លាស់ប្រែនៅខាងក្នុងវិញ្ញាណផងពួកគេដែលបានកើតឡើងនៅក្នុងជីវិតរបស់ផងជាងដូច្នេះការជាមួយទឹកមិនមែនជាការដែលចង់ធ្វើក៏បានឬមិនចង់ធ្វើក៏បាននោះទេវាគឺជាកាតព្វកិច្ចដ៏ល្អឥតខ្ចោះមកពីព្រះជាម្ចាស់ហើយដូច្នេះអ្វីដែលខ្ញុំចង់ធ្វើគឺពន្យល់រឿងខ្លះទៀតតាក់ទងទៅនឹងការជាមួយទឹកហើយបន្តមកនិយាយពីមូលហេតុដែលមនុស្សគួរតែទទួលពិធីជាមួយទឹកវាបានបង្ហាញច្បាស់ណាស់នៅក្នុងព្រះគម្ពីរដែលការជាមួយទឹកត្រូវតែបានកំណត់មកចំពោះអ្នកជឿប៉ុណ្ណោះតើខ្ញុំចង់និយាយយ៉ាងដូចម្ដេចចំពោះអ្នកជឿខ្ញុំមិនមែនចង់និយាយថាអ្នកខ្លះជឿលើព្រះអម្ចាស់ហើយអ្នកខ្លះជឿថាព្រះយេស៊ូវគ្រីស្ទគឺជាមនុស្សល្អឬថាព្រះអង្គគឺជាព្យាករីឬក៏ជាគ្រូដ៏អស្ចារ្យនោះទេប៉ុន្តែជាងនេះទៅទៀតព្រះយេស៊ូវគ្រីស្ទគឺជាព្រះបុត្ររបស់ព្រះជាម្ចាស់ដែលប្រសូតមកពីស្ត្រីព្រហ្មចារីយ៍ដែលយាងមកក្នុងពិភពលោកនេះក្នុងគោលបំណងដ៏ចម្បងមួយគឺយាងមកសក្ដិនៅលើឈើឆ្កាងព្រះបានយាងមកយកអំពើបាបផងមនុស្សជាតិទាំងអស់មកដាក់ទៅលើរូបអង្គទ្រង់ទាំងអំពើបាបពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលគឺចេញថ្លៃលោះអំពើបាបទាំងអស់ដើម្បីឲ្យអ្នកដែលបានទទួលព្រះអង្គជាព្រះអង្គសង្គ្រោះនឹងត្រូវបានរំដោះចេញពីការដាក់ទោសរបស់អំពើបាបឲ្យមានអំណោយទានជាជីវិតអស់កលជានិច្ចមានម្នាក់បាននិយាយមកកាន់ខ្ញុំថាឥឡូវនេះសូមចាំបន្តិចពេលខ្ញុំកើតមកអំពើបាបផងខ្ញុំត្រូវបានលាងសម្អាតឬក៏គេត្រូវបានប្រោះទឹកលើខ្ញុំចាក់ទឹកលើខ្ញុំហើយបន្តមកខ្ញុំបានខ្លាចជាគ្រីស្ទនោះមិនមែនជាហេតុផលទេលោកអ្នកលោកអ្នកមិនទាន់មានការនោះទេគ្មានខកំពីណាមួយនៅក្នុងព្រះគម្ពីរបានចែងថាមនុស្សបានសង្គ្រោះដោយសារតែត្រូវគេបានចាក់ទឹកពីលើឬប្រោះទឹកឬក៏ត្រូវបានជំនួយចូលទៅក្នុងទឹកមុនពេលដែលពួកគេបានជឿលើអង្គព្រះយេស៊ូវគ្រីស្ទទុកជាព្រះអង្គសង្គ្រោះតរខ្លួនរបស់ពួកគេនោះឡើយឥឡូវខ្ញុំជឿលើការថ្វាយគុណខ្ញុំគិតថានោះគឺជាគំនិតដ៏ល្អអស្ចារ្យប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកគិតពីអ្វីដែលបានកាន់នេះគឺជាកូនក្មេងដែលមានអាយុ2ឬ3អាទិត្យឬក៏2ខែហើយដូច្នេះឪពុកម្ដាយនាំគេទៅឯព្រះវិហារឲ្យពួកគេបានធ្វើពិធីមួយហើយគ្រូគង្វាលបានអធិដ្ឋានឲ្យក្មេងនោះហើយនៅក្នុងក្រុមជំនុំមួយចំនួនគ្រូគង្វាលនឹងចាក់ទឹកឬប្រោះទឹកទៅលើក្មេងនោះសូមអនុញ្ញាតឲ្យខ្ញុំសួរសំណួរមួយទៅដល់លោកនេះតើលោកអ្នកដឹងថាតើក្មេងនោះយល់ដឹងបានប្រមាណទេគ្មានអ្វីមួយអាចទទួលយកបានទេការអាក្រក់កំពុងកើតឡើងហើយវាត្រូវបានគេចាក់ទឹកឬក៏ប្រោះទឹកមកលើក្បាលផងវាហើយដូច្នេះកូនក្មេងដ៏កំសត់នោះមិនដឹងឬមានកំដិតចំពោះអ្វីដែលកំពុងតែកើតឡើងនោះទេការដែលខ្ញុំនិយាយដូច្នេះគឺខ្ញុំមិនមែនចង់និយាយមើលងាយចំពោះពិធីថ្វាយក្មេងនោះទេគឺវាមិនពាក់ព័ន្ធនឹងអ្វីនឹងសេចក្តីសង្គ្រោះនោះឡើយដូច្នេះខ្ញុំចង់និយាយទៅកាន់លោកអ្នកប្រសិនបើលោកអ្នកជាម្នាក់ក្នុងចំណោមអ្នកទាំងនោះហើយខ្ញុំជួបមនុស្សបែបនោះគ្រប់ពេលដែលខ្ញុំនិយាយថាលោកអ្នកដឹងទេខ្ញុំបានខ្លាចជាគ្រីបរស័តតាំងពីខ្ញុំនៅតូចមកម្ល៉េះតើតូចប៉ុណ្ណាទៅឪពុកម្ដាយផងខ្ញុំបានយកខ្ញុំទៅព្រះវិហារហើយខ្ញុំបានទទួលពិធីជាមួយទឹកហើយខ្ញុំបានខ្លាចជាគ្រីបរស័តនោះមិនមែនជាហេតុផលសម្រាប់លោកអ្នកទេលោកអ្នកមិនអាចធ្វើដូច្នោះបានទេឥឡូវនេះមនុស្សម្នាគេមិនចង់លឺសេចក្តីនោះទេប៉ុន្តែតើលោកអ្នកដឹងថាមានហេតុអ្វីបានកើតឡើងទេខ្ញុំមិនទទួលស្គាល់ព្រឹត្តិការណ៍របស់អ្នកនោះទេខ្ញុំទទួលខុសត្រូវតែការប្រាប់លោកអ្នកដោយសេចក្តីស្រឡាញ់ថាតើវាប្អ្អីទៅលើព្រះគម្ពីរយ៉ាងដូចម្ដេចហើយនឹងឈរនៅទីជំនុំជម្រះយ៉ាងដូចម្ដេចបើសិនបើលោកអ្នកមិនបានសង្គ្រោះមិនទាន់បានប្រុងប្រៀបខ្លួនដើម្បីទៅឋានសួគ៌បើសិនបើលោកអ្នកមិនមានទំនាក់ទំនងជាមួយព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទគឺជាការពិតដែលថាលោកអ្នកបានជាមួយទឹក
កាលនៅពីក្មេងវានឹងជួយអ្វីមិនបានដល់លោកអ្នកឡើយហើយគ្មានបទកម្ពីណាមួយគ្រប់ត្រួតសេចក្តីនោះទេការទី2ដែលខ្ញុំចង់ឲ្យលោកអ្នកនិយាយពីការជាមួយទឹកមាន3ទម្រង់ដែលមនុស្សប្រើចំពោះការជាមួយទឹកទី1មានការចាក់ទឹកទី2គឺការប្រោះទឹកហើយទី3គឺជាការជំមុជចូលទៅក្នុងទឹកនៅក្នុងព្រះគម្ពីរសញ្ញាថ្មីតើពួកគេបានធ្វើអ្វីទេពួកគេបានជំមុជចូលទៅក្នុងទឹកមានខណៈមួយនៅក្នុងព្រះគម្ពីរបង្ហាញថាពួកគេត្រូវទទួលពិធីប្រោះទឹកឬក៏ចាក់ទឹកពីលើនោះទេអេលិនសូមមើលទៅពាក្យទាំងនេះបន្តិចដំបូងគ្មានមន្ទិលសង្ស័យទេត្រឡប់ទៅសម័យសញ្ញាចាស់វិញពេលដែលមនុស្សឈឺហៀបនឹងស្លាប់គេចង់ធ្វើពិធីជំមុជទឹកហើយគេមិនអាចយកអ្នកឈឺនោះចេញទៅក្រៅហើយធ្វើពិធីជំមុជទឹកឲ្យបានទេជាងនេះទៅទៀតប្រហែលជាពួកគេនឹងចាក់ទឹកពីលើក្បាលផងអ្នកជំងឺហើយនោះហើយគឺជាអ្វីដែលគេហៅថាការជំមុជទឹកព្យាបាលរោគគេធ្វើដូច្នោះដោយព្រោះអ្នកខ្លះស្ថិតនៅក្នុងចំណុចដែលស្លាប់ទៅហើយមិនអាចទទួលពិធីជំមុជទឹកបានក្រោយមកទៀតបានខ្លះជារឿងដ៏ស្រណុកសក្ដិសិទ្ធិមួយឧទាហរណ៍គ្មានកន្លែងណាមួយនៅក្នុងព្រះគម្ពីរដែលពាក្យជាភាសាក្រិច2ម៉ាត់ប្រាប់ថាប្រោះទឹកនិងចាក់ទឹកត្រូវបានគេប្រើដើម្បីប្រាប់ពីការជំមុជទឹកនៅក្នុងបទគម្ពីរទីការចាក់ទឹកនិងការប្រោះទឹកគឺមិនដែលត្រូវបានគេប្រើសម្រាប់បង្ហាញពីការជំមុជទឹកឡើយដូច្នេះតើពាក្យអ្វីទៅពាក្យថាបាទីសូនោះហើយគឺជាពាក្យដែលយើងប្រើហើយមនុស្សម្នានិយាយថាហេតុអ្វីបានជាអ្នកដែលជានិកាយបាបទីសត្រូវបានជំមុជពួកគេចូលទៅក្នុងទឹកវាគ្មានអ្វីពាក់ព័ន្ធនឹងនិកាយបាបទីសនោះឡើយគឺវាពាក់ព័ន្ធនឹងការស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់វាពាក់ព័ន្ធនឹងអត្តបទនៃការជំមុជទឹកវាពាក់ព័ន្ធនឹងការពិតដែលថាវាជាការសំខាន់ណាស់ដែលវិធីសាស្ត្រនឹងគប់បំណងធ្លាក់ពីដៃមួយទៅដៃមួយតើអ្វីទៅជាគប់បំណងនៃការជំមុជទឹកយើងចូលទៅកាន់ទីនោះនៅពេលបន្តិចទៀតប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យលោកអ្នកគិតនិងឃើញគឺជាការជំមុជទឹកក្នុងទឹកពាក្យថាបាទីសូមានន័យថាជ្រលក់និងការជំមុជចូលទៅក្នុងទឹកឧទាហរណ៍វិធីតែមួយគត់ដែលលោកអ្នករៀនថាតើពាក្យមានន័យថាដូចម្តេចហើយរបៀបដែលពួកគេបានធ្វើនឹងប្រើគឺអានអ្វីៗផ្សេងក្រៅពីការអានអត្ថបទគម្ពីរហើយលោកអ្នកត្រឡប់ទៅក្នុងភាសាក្រិចហើយមើលថាតើពាក្យត្រូវបានគេប្រើយ៉ាងដូចម្តេចនៅក្នុងសម័យទំនើបរបស់ពួកគេនៅក្នុងការប្រើប្រាស់ភាសាដ៏សាមញ្ញរបស់ពួកគេឧទាហរណ៍ពាក្យថាបាទីសូគឺត្រូវបានគេប្រើសម្រាប់នាវាមួយទឹកលោកអ្នកមិនមែនឲ្យនាវាស្ថិតនៅក្នុងទឹកដោយការប្រោះទឹកដាក់លើនាវានោះទេឧទាហរណ៍មនុស្សមួយកប់នៅក្នុងភក់ពាក្យថាបាទីសូត្រូវបានគេប្រើដូចនោះឯងមនុស្សលង់ទឹកពាក្យថាបាទីសូត្រូវបានគេប្រើដូចនោះដូច្នេះពាក្យនោះមានន័យថាការជំមុជចូលទៅក្នុងទឹកមានន័យថាដាក់ចូលទៅក្នុងទឹកលោកអ្នកនិយាយថាសេចក្តីនោះមិនស្រួលនោះទេសេចក្តីនោះគ្មានពាក់ព័ន្ធអ្វីនឹងវាទេភាពស្រណុកសុខស្រួលគ្មានពាក់ព័ន្ធនឹងការជំមុជទឹកទេបញ្ហាគឺថាតើខ្ញុំចង់ស្ដាប់ព្រះជាម្ចាស់ឬមួយក៏អត់តើខ្ញុំចង់ធ្វើតាមបទកម្ពីឬមួយក៏អត់តើខ្ញុំពិតជាចង់ធ្វើតាមអ្វីដែលព្រះជាម្ចាស់មានបន្ទូលឬមួយក៏អត់តើខ្ញុំចង់ប្រកាសថាព្រះជាម្ចាស់ចង់ឲ្យខ្ញុំធ្វើដោយគំនិតនៃការដែលបានជាមួយទឹករួចហើយការជាមួយទឹកមិនមែនជាជំរើសទេប៉ុន្តែជាកាតព្វកិច្ចរបស់លោកអ្នកផ្ទាល់វាគឺជាការជឿជាក់ផ្ទាល់ខ្លួនរបស់ខ្ញុំប្រសិនបើខ្ញុំធ្វើតាមមាគ៌ារបស់ព្រះជាម្ចាស់ធ្វើឲ្យមានភាពខុសគ្នាអ្វីដែលធ្វើឲ្យមានភាពខុសគ្នាគឺជាអត្តន័យឥឡូវនេះបើសិនមកខ្ញុំមិនដឹងថាតើពាក្យថាជាមួយទឹកមានន័យយ៉ាងដូចម្តេចទេហើយខ្ញុំមិនដឹងពីសារៈសំខាន់របស់ពួកវានោះខ្ញុំមិនធ្វើឲ្យមានភាពខុសគ្នាអ្វីនោះឡើយប៉ុន្តែការពិតគឺ
នេះគឺជាអ្វីដែលព្រះជាម្ចាស់មានបន្ទូលព្រះបានប្រទានការជំនួយទឹកឲ្យយើងដោយមានហេតុផលជាក់លាក់ហើយពេលដែលលោកអ្នកស្រាវជ្រាវរកមើលនៅក្នុងបទកម្ពីលោកអ្នកនឹងមិនឃើញការប្រោះទឹកឬការចាក់ទឹកពេលគេធ្វើពិធីជំនួយទឹកនៅក្នុងសញ្ញាថ្មីសំណួរគឺថាបើសិនមកខ្ញុំមិនព្រមធ្វើការជំនួយទឹកហើយដើម្បីបានជាត្រូវជំនួយទឹកនៅក្នុងកន្លែងទី1ដូច្នេះនៅទីនេះសូមអនុញ្ញាតឲ្យខ្ញុំប្រាប់លោកអ្នកពីហេតុផលដ៏ជាក់លាក់ទី1ខ្ញុំនឹងឲ្យលេខ1ទៅដល់លោកអ្នកហើយលេខ1នោះគឺបញ្ហាដែលដោះស្រាយបញ្ចប់ការអធិប្បាយប៉ុន្តែខ្ញុំមិនបញ្ចប់ត្រឹមនោះទេហេតុផលទី1គឺដោយព្រោះព្រះយេស៊ូវគ្រីស្ទបានបង្កប់មកហើយនោះគ្រប់គ្រាន់ហើយពេលលោកអ្នកនិងខ្ញុំជឿទុកចិត្តទៅលើព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះផងយើងយើងទទួលស្គាល់ការពិតដែលថាព្រះអង្គគឺជាព្រះម្ចាស់នៃជីវិតផងយើងនោះហើយគឺជាអ្វីដែលយើងធ្វើយើងទទួលស្គាល់ថាព្រះយេស៊ូវគ្រីស្ទនេះហើយគឺជាព្រះរាល់បញ្ញត្តិទាំងអស់នៅក្នុងបទគម្ពីរព្រះអង្គមានសិទ្ធិនឹងយកមកនៅចំពោះយើងដូច្នេះប្រសិនបើខ្ញុំបដិសេធការជាមួយទឹកមិនថាខ្ញុំបដិសេធអ្វីទេវាមិនអាចទទួលយកបាននោះទេវាគឺជាសកម្មភាពមិនស្នាប់បង្កប់វាគឺជាសកម្មភាពនៃការប្រឆាំងបះបោជាមួយនឹងព្រះអង្គលោកអ្នកមិនចង់ប្រាប់ខ្ញុំថាប្រសិនបើខ្ញុំមិនជាមួយទឹកគឺខ្ញុំប្រឆាំងទាស់នឹងព្រះជាម្ចាស់ទេខ្ញុំចង់និយាយប្រាប់លោកអ្នកថាប្រសិនបើលោកអ្នកជឿទុកចិត្តទៅលើព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះតខ្លួនរបស់លោកអ្នកហើយលោកអ្នកប្រឆាំងនឹងការជាមួយទឹកគឺលោកអ្នកកំពុងតែរស់នៅដោយការប្រឆាំងបះបោជាមួយនឹងព្រះជាម្ចាស់ហើយលោកអ្នកនឹងសម្លឹងមើលទៅខ្លួនលោកអ្នកហើយនិយាយថាខ្ញុំធ្វើការនេះហើយខ្ញុំធ្វើការដ៏អស្ចារ្យទាំងនេះការនោះគ្មានអ្វីពាក់ព័ន្ធនឹងពិធីជាមួយទឹកនោះឡើយនៅក្នុងសញ្ញាថ្មីគឺសង្កត់ធ្ងន់ទៅលើការធ្វើពិធីជាមួយទឹកគឺថាត្រូវឲ្យគេទទួលពិធីជាមួយទឹកសួរថាហេតុអ្វីព្រោះថានៅសម័យនោះក៏ដូចជានៅថ្ងៃនេះដែរជាការសំខាន់ណាស់ដែលមនុស្សមិនត្រឹមតែជឿទៅលើអង្គព្រះយេស៊ូវគ្រីស្ទតែប៉ុណ្ណោះទេប៉ុន្តែពួកគេត្រូវការប្រកាសជាសាធារណៈថាខ្ញុំបានដើរតាមព្រះយេស៊ូវគ្រីស្ទសូមចាំពីការអធិប្បាយរបស់ផងសាវកពលគឺជារាជសារដែលបានកើតឡើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតនោះគឺជាការមានប្រជញ្ញៈឡើងវិញការជឿលើការមានប្រជញ្ញៈឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទឧទាហរណ៍តើលោកមានប្រសាសន៍ពីការនេះថាបើសិនបើលោកជឿថាការជំនួយទឹកមានសារៈសំខាន់សម្រាប់សេចក្ដីសង្គ្រោះឬសាវកពលបានមានប្រសាសន៍នៅក្នុងរ៉ូមជំពូក10ខ9ថាបើសិនបើមាត់អ្នកប្រកាសថាព្រះយេស៊ូវគ្រីស្ទពិតជាព្រះម្ចាស់ហើយបើចិត្តអ្នកជឿថាព្រះជាម្ចាស់ពិតជាបានប្រោះព្រះយេស៊ូវគ្រីស្ទឲ្យមានប្រជញ្ញៈឡើងវិញមែននោះអ្នកនឹងទទួលការសង្គ្រោះជាមិនខានលោកមិនបានមានប្រសាសន៍ថាឲ្យត្រូវជំនួយទឹកនោះទេតាមសេចក្តីនោះមានន័យថាការជំនួយទឹកមិនសំខាន់ទេឬចម្លើយគឺថាពិតជាសំខាន់វាគ្រាន់តែជាការពិតដែលថាលោកអ្នកមិនត្រូវទទួលពិធីជំនួយទឹកដើម្បីឲ្យបានសង្គ្រោះនោះទេការផ្លាស់ប្ដូរការជំនួយទឹកគឺមិនមែនខាងបទកម្ពីនោះទេហើយដូច្នេះតើអ្វីទៅជាហេតុផលដំបូងដែលត្រូវធ្វើពិធីជំនួយទឹកពីព្រោះពិធីជំនួយទឹកគឺជាសេចក្តីបង្គាប់របស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក28ដែលបានចែងអំពីបញ្ញត្តិមហាបេសកកម្មផងប្រងការពិតដែលប្រងបានមានបន្ទូលនោះគឺជាហេតុផលដ៏គ្រប់គ្រាន់តើខ្ញុំត្រូវការផុសតាំងអ្វីបន្ថែមទៀតដែរឬទេសម្រាប់ការនោះមានហេតុផលផ្សេងទៀតដែលត្រូវធ្វើការជំនួយទឹកហើយដូចយើងបានណែនាំយូរមកហើយថាយើងធ្វើការសារភាពជាសាធារណៈអំពីសេចក្តីជំនឿរបស់យើងទៅលើអង្គព្រះយេស៊ូវគ្រីស្ទហើយសេចក្តីនោះសំខាន់ណាស់ព្រោះព្រះជាម្ចាស់មិនចង់ឲ្យយើងមានការខ្មាស់អៀនចំពោះព្រះអង្គនោះឡើយឧទាហរណ៍សូមមើលទៅក្នុងធីម៉ូថេខ្សែទី2បន្តិចសាវកពលកំពុងសរសេរទៅកាន់យុវជនវ័យក្មេងម្នាក់គឺធីម៉ូថេពេលដែលលោកជួបពេលវេលាពិបាកនៅទីនេះគឺជាអ្វីដែលលោកបានមានប្រសាសន៍ទៅកាន់លោកធីម៉ូថេនៅក្នុងខ8ថាដូច្នេះមិនត្រូវខ្មាស់នឹងផ្ដល់សេចក្តីភាព
អំពីព្រះម្ចាស់របស់យើងសូមអនុញ្ញាតឲ្យខ្ញុំសួរសំណួរមួយទៅដល់លោកអ្នកមិនត្រូវខ្មាស់នឹងផ្ដល់សក្កិភាពអំពីព្រះម្ចាស់របស់យើងឡើយសូមឲ្យមានភាពស្មោះត្រង់តើយើងប្រមាណអ្នកដែលស្ថិតនៅក្នុងក្រុមមនុស្សដែលមិនមែនជាគ្រីស្ទបសាទឬប្រហែលជាពួកគេមិននិយាយអំពីរឿងអ្វីដែលមិនពិតឬពួកគេនឹងគោះទ្វារព្រះវិហារឬនិយាយអំពីរឿងពុតត្បុតនៅក្នុងព្រះវិហារយើងត្រូវបានគេធ្វើឲ្យនៅស្ងៀមស្ងាត់ពេលដូច្នោះដោយសារយើងខ្មាស់អៀនចំពោះសេចក្តីជំនឿរបស់យើងឬតើយើងបានធ្វើនិទានកម្មហើយនិយាយថាអ្នកដឹងទេខ្ញុំមិនចង់អ្វីទេប៉ុន្តែហេតុអ្វីក៏មិនបានបើសិនបើព្រះយេស៊ូវគ្រីស្ទគឺជាព្រះជាបតារបស់ព្រះជាម្ចាស់មែនហើយព្រះអង្គបានសង្គ្រោះលោកអ្នកនិងខ្ញុំមែនហើយព្រះអង្គគឺជាព្រះម្ចាស់របស់យើងមែនយើងមានទំនួលខុសត្រូវនៅក្នុងការឈោះជាសាធារណៈថានោះហើយគឺជាអ្វីដែលបានចែងនៅក្នុងការជាមួយទឹកការជាមួយទឹកគឺជាការប្រកាសជាសាធារណៈថាលោកអ្នកបានទទួលជាព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះរបស់លោកអ្នកហើយវាគឺជាការប្រកាសជាសាធារណៈពីចេតនាដើរតាមព្រះអង្គដែលព្រះអង្គជាព្រះម្ចាស់និងជាចៅហ្វាយលើជីវិតរបស់ផងជាហើយខ្ញុំសូមប្រាប់លោកអ្នកថាការជាមួយទឹកគឺពិតជាសំខាន់ណាស់សម្រាប់យើងវាជាសកម្មភាពនៃការស្ដាប់បង្គាប់មិនមែនជាការដែលធ្វើក៏បានឬមិនធ្វើក៏បាននោះទេប៉ុន្តែវាគឺជាកាតព្វកិច្ចដ៏ល្អឥតខ្ចោះមកពីព្រះជាម្ចាស់លោកអ្នកមានកាតព្វកិច្ចដើម្បីធ្វើការប្រកាសជាសាធារណៈពីសេចក្តីជំនឿរបស់លោកអ្នកផ្ទាល់ដូច្នេះពេលមនុស្សម្នាក់បានសង្គ្រោះសកម្មភាពទី1ដែលត្រូវធ្វើតាមជាបន្តនោះគឺថាអ្នកនោះត្រូវតែទទួលពិធីជាមួយទឹកនឹងធ្វើបន្តជាសាធារណៈពីអ្វីដែលបានកើតឡើងនៅក្នុងជីវិតរបស់ផងអ្នកនោះខ្ញុំគិតថាហេតុផលទី3គឺរឹតតែសំខាន់ជាងនេះទៅទៀតគឺថាបង្ហាញពីអ្វីដែលបានកើតឡើងចំពោះលោកអ្នកនិងខ្ញុំនៅក្នុងសេចក្តីសង្គ្រោះតើមានអ្វីបានកើតឡើងចំពោះយើងពេលយើងបានសង្គ្រោះអ្វីដែលបានកើតឡើងគឺសូមមើលអ្វីដែលបានកើតឡើងចំពោះអង្គព្រះយេស៊ូវគ្រីស្ទតើព្រះអង្គបានធ្វើអ្វីទៅព្រះអង្គត្រូវបានគេឆ្កាងព្រះអង្គត្រូវបានគេធ្វើគុតព្រះអង្គត្រូវបានគេបញ្ចុះហើយព្រះអង្គបានមានព្រះជន្មរស់ឡើងវិញនេះគឺជាមូលហេតុដែលខ្ញុំចង់ឲ្យលោកអ្នកឃើញថាជាកត្តាសំខាន់ណាស់ដែលត្រូវទទួលពិធីជាមួយទឹកវាគឺជាគំរូពីការស្លាប់បញ្ចុះនិងការរស់ឡើងវិញពេលយើងបានជាមួយទឹកហើយតើមានអ្វីបានកើតឡើងទៅយើងត្រូវបញ្ចុះនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទគឺថានៅក្រោមទឹកយើងក្រោកឡើងចេញពីទឹកមានន័យថាយើងបានដើរនៅក្នុងភាពថ្មីនៃជីវិតនៅក្នុងព្រះអង្គហើយបានជាព្រះអង្គចង់ឲ្យយើងទទួលពិធីជាមួយទឹកព្រោះវាជាការបង្ហាញជាសាធារណៈពីអ្វីដែលបានកើតឡើងចំពោះលោកអ្នកនិងខ្ញុំពីដែលយើងបានសង្គ្រោះតើមានអ្វីបានកើតឡើងនៅពេលដែលយើងបានសង្គ្រោះអ្វីដែលបានកើតឡើងគឺត្រូវផ្លាស់ប្រែចេញពីអំពើបាបផងជាងយើងបានទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះផងជាងដែលបាននិយាយថាខ្ញុំស្លាប់ខាងរបៀបរស់នៅចាស់របស់ខ្ញុំខ្ញុំដាក់ជីវិតខ្ញុំទៅលើអង្គព្រះយេស៊ូវគ្រីស្ទខ្ញុំត្រូវបញ្ចុះនៅក្នុងព្រះអង្គហើយឥឡូវនេះខ្ញុំរស់ឡើងវិញដើម្បីដើរនៅក្នុងភាពថ្មីនៃជីវិតលោកអ្នកមានហេតុផលនិងសិទ្ធដើម្បីគិតពីរបៀបរស់នៅខុសគ្នារបស់ខ្ញុំព្រោះខ្ញុំមិនមែនជាមនុស្សដូចពីមុនទៀតនោះទេខ្ញុំបានកើតជាថ្មីម្ដងទៀតដោយសារព្រះគុណរបស់ព្រះជាម្ចាស់ខ្ញុំបានស្លាប់ក្នុងនិស័យចាស់របស់ខ្ញុំខ្ញុំបានបញ្ចុះក្នុងអង្គព្រះយេស៊ូវគ្រីស្ទហើយឥឡូវនេះខ្ញុំកំពុងដើរនៅក្នុងភាពថ្មីនៃជីវិតការជាមួយចូលទៅក្នុងទឹកគឺជាទម្រង់តែមួយគត់ស្ដីអំពីការជាមួយទឹកដែលជាគំរូពីការស្លាប់បញ្ចុះនឹងការរស់ឡើងវិញនោះហើយជាមូលហេតុដែលព្រះអង្គប្រទានមកដល់យើងដូច្នេះតើមានអ្វីបានកើតឡើងទៅនៅពេលដែលលោកអ្នកនិងខ្ញុំត្រូវបានជាមួយទឹកយើងកំពុងបង្ហាញទៅដល់ពិភពលោកពីអ្វីដែលបានកើតឡើងចំពោះយើងមិនដូចពីមុនទៀតទេ
យើងបានស្លាប់ខាងនិស័យចាស់របស់យើងជួនកាលយើងមិនបានធ្វើដោយការចាស់របស់យើងបានប្រព្រឹត្តនោះទេប៉ុន្តែយើងមានវិញ្ញាណថ្មីនៅក្នុងក្រុមថុខ្សែទី2ចំពុក5ខ17បានចែងថាបើសិនបានអ្នកណាម្នាក់នៅរួមជាមួយអង្គព្រះយេស៊ូវគ្រីស្ទអ្នកនោះបានកើតជាថ្មីអ្វីៗពីអតីតកាលបានកន្លងផុតទៅហើយអ្វីៗទាំងអស់បានប្រែមកជាថ្មីវិញខនេះបានចែងថាយើងនឹងឲ្យអ្នកមានចិត្តថ្មីមានវិញ្ញាណថ្មីយើងមិនមែនជាមនុស្សដដែលដូចមនុស្សកាលពីមុននោះឡើយឥឡូវនេះការជាមួយទឹកត្រូវបានប្រកាសចេញទៅថាខ្ញុំជាមនុស្សថ្មីនេះហើយជាអ្វីដែលបានកើតឡើងនៅក្នុងខ្ញុំវាមានសារៈសំខាន់ណាស់ពីដែលលោកនិងខ្ញុំត្រូវបានទទួលការជាមួយទឹកនិងទទួលការជាមួយទឹកដោយការជាមួយចូលទៅក្នុងទឹកជាមួយនឹងព្រះអង្គពេលខ្ញុំគិតអំពីហេតុផលខុសៗគ្នាទាំងអស់ដែលត្រូវទទួលពិធីជាមួយទឹកគឺខ្ញុំគិតពីការមួយគឺការជាមួយទឹកនោះគឺជាពេលដ៏មានអត្តន័យមួយដែលប្រកាសពីការផ្លាស់ប្ដូរនៅក្នុងជីវិតរបស់ខ្ញុំវាប្រៀបដូចជាការបោះបង្គោលដល់នៅអកលជានិច្ចនៅក្នុងជីវិតរបស់យើងអញ្ចឹងខ្ញុំចង់និយាយពីពេលដែលខ្ញុំបានទទួលពិធីជាមួយទឹកនៅក្នុងអាងខាងក្រៅលោកអ្នកចាំបានថាលោកអ្នកទៅព្រះវិហារឬនៅក្នុងទន្លេឬអ្វីផ្សេងៗទៀតលោកអ្នកនឹកចាំពីពិធីជាមួយទឹករបស់លោកអ្នកហេតុអ្វីបានជាព្រះជាម្ចាស់មានបន្ទូលអំពីសេចក្តីនេះព្រោះព្រះអង្គចង់ឲ្យលោកអ្នកសម្លឹងមើលទៅខាងក្រៅហើយនិយាយនៅពេលនោះថាខ្ញុំបានដើរតាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដោយការជាមួយទឹកសុទ្ធហេតុអ្វីព្រោះខ្ញុំបានសង្គ្រោះដោយសារព្រះគុណរបស់ព្រះជាម្ចាស់ជាការសំខាន់ណាស់ដែលយើងបានបោះបង្គោលចោលការជាមួយទឹកគឺជាការទម្លាក់ធ្ពក់យុទ្ធការទៅគឺជាការដែលព្រះជាម្ចាស់បានដាក់វាចុះទៅក្នុងជាការសំខាន់ណាស់ដែលលោកអ្នកនិងខ្ញុំត្រូវទទួលពីទីជាមួយទឹកហេតុផលមួយទៀតគឺថាវាពិតជាការប្រកាសពីសេចក្តីជំនឿរបស់យើងលើការរស់ឡើងវិញខាងរូបកាយរបស់យើងមែនឥឡូវសូមគិតអំពីការនេះបន្តិចគំរូអ្វីនៃយេអំពីការសុគតការបញ្ចុះនិងការមានប្រជញ្ញឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទឧទាហរណ៍គ្រប់ពេលដែលខ្ញុំឃើញការជាមួយទឹកឬគ្រប់ពេលដែលខ្ញុំបានចូលរួមក្នុងការជាមួយទឹកតើគ្រប់ពេលមានអត្ថន័យយ៉ាងដូចម្តេចសម្រាប់លោកនេះគឺបាននឹកចាំអំពីការរស់ឡើងវិញការរស់ឡើងវិញការរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទតើលោកអ្នកប្រមាណអ្នកចង់ស្លាប់ត្រូវគេដាក់នៅក្នុងមឈូសដ៏មានតម្លៃបំផុតបើអាចទៅរួចហើយនៅទីនោះអស់កាលជានិច្ចមានអ្នកណាម្នាក់ចង់ទៅទេត្រូវហើយគ្មានអ្នកណាម្នាក់ចង់បាននោះទេតើលោកអ្នកប្រមាណអ្នកជឿថាពេលលោកអ្នកស្លាប់ទៅលោកអ្នកនឹងរស់នៅជាមួយព្រះអង្គពេលមួយនៅទីនោះគឺមានពេលជាមួយទឹកតើសេចក្តីនោះមានន័យយ៉ាងដូចម្តេចទៅនោះគឺជាព្រះជាម្ចាស់ដែលកំពុងប្រកាសព្រះជាសានេះម្ដងទៀតព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់ព្រះអង្គគឺជាព្រះអម្ចាស់ព្រះអម្ចាស់នេះឯងដែលបានសង្គ្រោះលោកអ្នកធ្វើឲ្យលោកអ្នកបានរស់ឡើងវិញជីវិតនេះគឺមិនដោះអាសន្ននោះទេទន្លេនេះគឺខ្លីទេសេចក្តីសង្គ្រោះរបស់លោកអ្នកគឺពិតជាផុតទុក្ខភ័យព្រោះព្រះជាម្ចាស់មានហេតុផលដ៏ជាក់លាក់នៅក្នុងការប្រទានឲ្យលោកអ្នកមានការជួយទឹកមិនមែនសម្រាប់សង្គ្រោះយើងប៉ុន្តែគឺសម្រាប់រំលឹកយើងដើម្បីដាក់យើងចុះដើម្បីអះអាងឲ្យយើងនិងបន្តធ្វើឲ្យយើងមានសេចក្តីសង្ឃឹមថាយើងនឹងរស់ឡើងវិញជាមួយព្រះអង្គហើយវានៅតែបន្តរំលឹកយើងពីសេចក្តីនោះឯងមានហេតុផលចុងក្រោយមួយទៀតដែលខ្ញុំចង់ផ្ដល់ដល់លោកនេះហើយចុងក្រោយនោះគឺជាមួយនឹងការជាមួយទឹកតែងតែមានព្រះពរជានិច្ចព្រះជាម្ចាស់នឹងប្រទានពរឲ្យលោកនេះពេលដែលលោកអ្នកបានទទួលពិធីជាមួយទឹកតើខ្ញុំដឹងសេចក្តីនោះយ៉ាងដូចម្តេចទៅដោយសារខ្ញុំបានលឺសេចក្តីនេះដែលថាព្រះជាម្ចាស់ប្រទានរង្វាន់ដល់អស់អ្នកណាដែលគោរពស្ដាប់បង្គាប់ព្រះអង្គព្រះមានព្រះបន្ទូលថាព្រះអង្គនឹងមិនអយុត្តិធម៌រហូតដល់បំភ្លេចចោល
ការស្ដាប់បង្គាប់របស់យើងហើយបំភ្លេចកិច្ចការប្រកបដោយសេចក្តីស្រឡាញ់របស់យើងចំពោះព្រះអង្គនោះទេព្រះជាម្ចាស់ស្គាល់សេចក្តីនោះណាលោកអ្នកនិយាយថាតើព្រះពរប្រភេទណាទៅខ្ញុំនឹងប្រាប់លោកអ្នកអំពីព្រះពរមួយពេលដែលលោកអ្នកឆ្លងកាត់ដំណើរជាមួយទឹកជូរទៅក្នុងទឹកហើយលោកអ្នកបានទទួលពិធីជាមួយទឹកនៅពេលនោះលោកអ្នកនឹងថាលោកអ្នកបានធ្វើតាមដោយការរស់នៅតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់តើមានអ្វីបានកើតឡើងទៅគឺមានការធានាអះអាងមានទំនុកចិត្តព្រះជាម្ចាស់សព្រហតីនិងអវ័យដែលបានកើតឡើងនៅពេលនោះព្រះជាម្ចាស់សព្រហតីពេលដែលបុត្រធីតាផងព្រះអង្គម្ចាស់ទទួលពិធីជាមួយទឹកមានព្រះពរនៃការទំនុកចិត្តនឹងការធានាអះអាងខ្ញុំបានគោរពកោតខ្លាចស្ដាប់បង្គាប់ព្រះជាម្ចាស់ដ៏មានគុណទាំងព្រះជាស្នាខ្ញុំបានធ្វើតាមអ្វីដែលព្រះបានបង្គាប់និងត្រាស់ហៅខ្ញុំឲ្យធ្វើពិតជាមានសេចក្តីអំណរណាស់ដែលបានចេញអំពីចិត្តរបស់មនុស្សដែលបានទទួលពិធីជាមួយទឹករួចមានសេចក្តីអំណរដែលព្រះជាម្ចាស់បានដាក់នៅទីនោះសុទ្ធតែហេតុអ្វីវាគឺជាសកម្មភាពនៃការគោរពនិងស្ដាប់បង្គាប់ព្រះអង្គវាគឺជាការរំលឹកដែលព្រះអង្គបានសង្គ្រោះលោកឥឡូវនេះលោកអ្នកមានវិញ្ញាណដ៏បរិសុទ្ធគង់នៅក្នុងលោកអ្នកដែលធ្វើលោកអ្នកអាចរស់នៅតាមអ្វីដែលព្រះអង្គម្ចាស់ព្រះយេស៊ូវបានធ្វើនៅក្នុងជីវិតរបស់លោកអ្នកប៉ុន្តែក៏មានព្រះពរសម្រាប់អស់អ្នកដែលមើលការពិធីជាមួយទឹកដែរគឺគ្រួសាររបស់លោកអ្នកមិត្តភ័ក្តិរបស់លោកអ្នកដែលមកចូលរួមឬអស់អ្នកដែលមកមើលផ្សេងទៀតទទួលពិធីជាមួយទឹកមានអ្វីមួយដែលពោពេញទៅដោយសេរីរំលឹកតកតងនឹងការមើលមនុស្សដែលបានសង្គ្រោះដោយសារព្រះគុណរបស់ព្រះជាម្ចាស់ហើយដើរតាមព្រះម្ចាស់នៅក្នុងការជាមួយទឹកជាអ្នកជឿលោកអ្នកឃើញទេរឿងមួយចំនួនបានទទួលពិធីជាមួយទឹកយូរយារមកហើយដែលយើងបានភ្លេចពីសេចក្តីអំណរដែលជារបស់យើងពេលយើងបានទទួលពិធីជាមួយទឹកយើងបានភ្លេចការធានាអះអាងនិងព្រះពររបស់ព្រះជាម្ចាស់យើងបានភ្លេចអ្វីដែលបានកើតឡើងនៅក្នុងយើងយើងបានដឹងថានៅពេលដែលព្រះពរបិតារបស់យើងដែលគង់នៅឋានសួគ៌កំពុងមើលមកកាន់ជាហើយប្រទានពរដល់យើងបទានការស្រស់ស្រួលនិងសេចក្តីអំណរលើការពិតដែលថាលោកអ្នកនិងខ្ញុំបានស្ដាប់បង្គាប់ព្រះមានហេតុផលផ្សេងទៀតប៉ុន្តែมันគ្រប់គ្រាន់នៅឡើយទេសម្រាប់លោកអ្នកនេះគឺជាសំណួរដ៏ធំហើយក៏ជាសំណួរដែលត្រូវលោកអ្នកពិចារណានៅក្នុងជីវិតរបស់លោកអ្នកតើលោកអ្នកធ្លាប់បានដាក់ព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះតខ្លួនរបស់លោកអ្នកហើយឬនៅលោកអ្នកនិយាយថាខ្ញុំមិនប្រកាសការនោះទេលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនមិនអាចប្រកាសបានទេអ្វីដែលលោកអ្នកបានធ្វើគឺលោកអ្នកត្រូវទទួលនិងទូលសូមទៅដល់ព្រះយេស៊ូវពេលដែលលោកអ្នកអធិដ្ឋានទៅព្រះអង្គថាអោព្រះបិតាឲ្យទូបង្គំបានដឹងថាទូបង្គំបានធ្វើបាបប្រឆាំងនឹងព្រះអង្គទូបង្គំដឹងថាព្រះបន្ទូលផងព្រះអង្គបានចែងថាទូបង្គំបានធ្វើបាបប្រឆាំងនឹងព្រះអង្គទូបង្គំជឿលើអ្វីដែលព្រះអង្គបានមានបន្ទូលនៅក្នុងបទគម្ពីរថាព្រះយេស៊ូវគ្រីស្ទបានសក្ដិនៅលើឈើឆ្កាងសម្រាប់អំពើបាបរបស់ទូបង្គំហើយដូច្នេះព្រះម្ចាស់ព្រះយេស៊ូវឲ្យទូបង្គំសូមឲ្យព្រះអង្គអត់ទោសឲ្យទូបង្គំដោយឯលមូលដ្ឋានគ្រឹះដែលព្រះអង្គបានធ្វើនៅលើឈើឆ្កាងត្រង់ភ្នំកាល់វ៉ារីទូបង្គំនឹងថាវាមិនមែនជាកិច្ចការឬការប្រព្រឹត្តរបស់ទូបង្គំទេវាគឺជាអ្វីដែលព្រះអង្គបានធ្វើសម្រាប់ទូបង្គំទូបង្គំនឹងទទួលយកព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះរបស់ទូបង្គំព្រះអង្គអាចធ្វើដូច្នោះគ្រប់ទីកន្លែងបានវាគ្មានពាក់ព័ន្ធនឹងអ្វីដែលកើតនៅលោកអ្នកនៅកន្លែងនោះទេវាមិនពាក់ព័ន្ធនឹងអ្វីដែលកើតឡើងនៅខាងក្នុងលោកអ្នកនោះទេឥឡូវសូមបានជួយរំលឹកឋានជីវិតខ្ញុំអោព្រះបវេដាអើយយើងខ្ញុំស្រឡាញ់ព្រះអង្គហើយសរសើរដំណការព្រះអង្គព្រះអង្គគឺជាព្រះដ៏ល្អអស្ចារ្យព្រះអង្គមានព្រះហឫទ័យអត់ធ្មត់និងសប្បុរសចំពោះយើងពេលយើងដឹងអំពីសេចក្តីពិតហើយមិនរស់នៅតាមសេចក្តីពិតយើងដឹងយ៉ាងច្បាស់ពីអ្វីដែលព្រះអង្គបានមានបន្ទូលមកក្នុងបទគម្ពីរប៉ុន្តែយើងបែរជាផ្អាក
មិនប្រព្រឹត្តតាមទៅវិញទេបង្គំសូមគ្រាន់តែទូលសូមនៅក្នុងព្រះនាមព្រះយេស៊ូវក្នុងពេលឥឡូវនេះសូមប្រទានពរដល់យើងទាំងអស់គ្នានៅវិញ្ញាណដែលនិយាយថាបាទព្រះម្ចាស់បាទព្រះម្ចាស់ដើម្បីទទួលបានសេចក្តីសង្គ្រោះត្បិតយើងខ្ញុំទូលសូមគ្រប់ការទាំងអស់នេះនៅក្នុងព្រះនាមព្រះយេស៊ូវអាមែនប្រសិនបើការជ្រមុជទឹកជាឧបសគ្គនៅក្នុងជីវិតរបស់លោកអ្នកប្រសិនបើលោកអ្នកមើលរំលងការជ្រមុជទឹកស្ទាក់ស្ទើរក្នុងការបោះជំហានដោយស្ដាប់បង្គាប់យើងជឿថាព្រះរាជសាររបស់លោក Charles Stanley នៅថ្ងៃនេះដែលចេញពីព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងរំលាយបន្ទិលសង្ស័យនិងភាពរឹងតឹងរបស់លោកអ្នកចេញជាមិនខានសូមទទួលយកសេរីភាពដែលបានមកពីការស្ដាប់បង្គាប់ព្រះគ្រីស្ទចុះដើម្បីឲ្យស្គាល់អ្វីដែលព្រះជាម្ចាស់ចង់ឲ្យយើងធ្វើយើងត្រូវចំណាយពេលអាននិងអនុវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់ទំនុកបង្កើ119ខ2រំលឹកយើងថាអ្នកណាមានកិរិយាមារយាទល្អត្រឹមត្រូវឥតខ្ចោះហើយប្រណិប័តតាមក្រឹត្យវិន័យរបស់ព្រះអង្គម្ចាស់អ្នកនោះមានសុភមង្គលហើយអ្នកណាប្រណិប័តតាមដំបូងមានរបស់ព្រះអង្គហើយស្វែងរកព្រះអង្គអស់ពីចិត្តអ្នកនោះមានសុភមង្គលហើយនៅក្នុងខ9ដល់ខ11អ្នកសរសេរកាន់គម្ពីរទំនុកបង្កើនសរសេរថាតាមមនុស្សកំឡោះត្រូវធ្វើយ៉ាងណាដើម្បីឲ្យកិរិយាមារយាទរបស់ខ្លួនបានល្អត្រឹមត្រូវគឺប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះអង្គទូបង្គំស្វែងរកព្រះអង្គអស់ពីចិត្តសូមកុំបណ្ដាលទូបង្គំឲ្យងាកចេញពីបទបញ្ជារបស់ព្រះអង្គឡើយទូបង្គំរក្សាព្រះបន្ទូលរបស់ព្រះអង្គទុកនៅក្នុងចិត្តដើម្បីកុំឲ្យប្រព្រឹត្តអំពើបាបទាស់នឹងព្រះហឫទ័យរបស់ព្រះអង្គសូមចូលរួមរៀនជាមួយយើងនៅសប្ដាហ៍ក្រោយទៀតសូមព្រះប្រទានពរ